ធានីឲ្យទៀតយកហ្មងតាហ្មងយកហ្មងជំរាបសួរស្ដីបងប្អូនបងប្អូនទាំងអស់គ្នាតាហ្មងទៀតជំរាបសួរស្ដីបងប្អូនបងប្អូនទាំងអស់តាហ្មងទៀតបងជំរាបសួរស្ដីបងប្អូនបងប្អូនទាំងអស់គ្នាឈុំអានេះអីគេឆុងឆុងយ៉ាងឆុងឆុងយ៉ាងអូនអីគេហើយបាយមិនសួរពីដើមមកចាំបាច់ដែរកាត់ធ្វើអីមកខ្ញុំប្រាប់បងឃើញអានឯងថតមកខ្ញុំប្រាប់មកចាំដឹងនេះគេមែនហើយបងដឹងថាហ្នឹងប្រសិទ្ធភាពអីមែនហ្នឹងមកខ្ញុំប្រាប់បងមកពួកហ្នឹងគឺជាប្រភេទម៉ាស៊ីនដែលសម្រាប់ព្រីនជាមួយនឹងកាតបុគ្គលិកឬក៏កាតសិស្សជាទូទៅពួកហ្នឹងគេប្រើសម្រាប់សាលារៀនសម្រាប់ស្ថាប័នសម្រាប់ដែលគាត់ការងារដែលគាត់ត្រូវការព្រីនកាតបុគ្គលិកហើយដែលពិសេសជាងហ្នឹងបងពួកហ្នឹងយើងលក់ទៅច្រើនស្ថាប័នដែលសំខាន់នៅខាង Belty សាខាផ្សេងផ្សេងហ្នឹងសឹងទាំងអស់ឲ្យបងខាងក្រុមស្ថាប័នធំធំហ្នឹងគាត់តែងតែទិញអាហ្នឹងទៅប្រើព្រោះគាត់ត្រូវការព្រីនជាមួយនឹងកាតបុគ្គលិកហើយសម្រាប់កាតបុគ្គលិករបស់ខាងគាត់ហ្នឹងគាត់ត្រូវការព្រីនជាមួយនឹងកាតដែលចេញមកកលររូបភាពច្បាស់ហើយប្រើបានយូរទៀតអញ្ចឹងសម្រាប់ពួកហ្នឹងវាមិនអត់តែតាជាមួយនឹងទឹកខ្ញុំធម្មតាព្រោះវាអត់ជាមួយនឹងប្រភេទរីត្រាន់ស្វ័រហើយជាមួយនឹងហ្វីមអញ្ចឹងបានន័យថាការប្រើប្រាស់របស់វានោះគឺច្រោះខ្ទង់មួយឆ្នាំទៅពីរឆ្នាំទៀតអត់ងាយខូចទេកាតហ្នឹងចុះសម្រាប់អាហ្នឹងព្រីនអាបេបកាតបែបឈីបឈីបមានស្កេនអីចាបានបងពួកហ្នឹងព្រីនបានទាំងអស់កាត PVC ក៏បានកាតដែលមានឈីបក៏បានដែរគឺព្រីនបានទាំងអស់ហើយអីដែលទៅពិសេសហ្នឹងពេលដែលបងព្រីនទៅព្រីនមួយហៀងក៏បានព្រីនសងខាងក៏បានដែរព្រីនបានដូចគ្នាហើយយើងមិនចាំបាច់ដកកាតឲ្យដាក់ចូលវិញទេអាហ្នឹងគឺព្រីន direct ខ្លួនឯងហ្មងពិសេសខ្លាំងមែនតើហើយតឡាយយើងកំពុងតែមាន promotion ឲ្យ free ទឹកថ្នាំមកកញ្ចប់គ្រឿងទៀតចាបងហើយឲ្យដែលសំខាន់ជាងទៅទៀតណាបងទិញទៅខ້ອຍក៏យើងមានធានាជូនបងដែរធានាឲ្យទៀតធានាឲ្យទៀតយកហ្មងតោះបង